បាទសូមជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះបាទជួបជាមួយខ្ញុំភត្រាបាទថ្ងៃនេះខ្ញុំមកនិយាយអំពីអាប់ដេតអំពីបញ្ហាសង្គ្រាមនៅយូក្រែនបច្ចុប្បន្ននេះបាទសេដ្ឋកិច្ចក៏មិនដំណើរការមិនល្អដែរបាទហើយភាគហ៊ុននៅទីផ្សារពិភពលោកក៏បានធ្លាក់ចុះយ៉ាងច្រើនបាទដោយសារតែសេដ្ឋកិច្ចនឹងឯងបាទហ្នឹងហើយយើងក៏លេខទៅមើលបរិវត្តបច្ចុប្បន្ននេះគឺបរិបទដែលការចរចារវាងលោកដូណាល់ត្រាំហើយនិងលោកវ្លាឌីមៀពូទីនគឺមិនទាន់បានជាដុំកំភួនអ្វីទេបាទហ្នឹងគឺគ្រាន់តែថាលោកពូទីនគាត់សន្យាថានឹងមិនវាយអ៊ុយក្រែនទៅលើហេដ្ឋារចនាសម្ព័ន្ធទៅលើបាទក៏ប៉ុន្តែបើយើងតាមសង្កេតមើលទៅគឺលោកដូណាល់ត្រាំគឺចង់បានបាទលោកដូណាល់ត្រាំគឺគាត់ចង់បាននៃបទឈប់បាញ់ជាមុនសិនបាទគឺរយៈពេល30ថ្ងៃនៅត្រង់ចំណុចនេះគឺអ៊ុយក្រែនគឺលោកវ៉ូឌីមៀរសេឡិនស្គីគឺគាត់បានយល់ព្រមបាទក៏ប៉ុន្តែសម្រាប់រុស្ស៊ីគឺគាត់អត់ទាន់យល់ព្រមទេបាទក៏ប៉ុន្តែយើងសង្ឃឹមទាំងអស់គ្នាថានឹងការចរចានឹងបានត្រូវគ្នាឆាប់ៗពីព្រោះអីបើសិនបើការចរចាជាមួយនឹងប្រទេសមហាអំណាចពីរបើសិនជាចរចាគ្នាអត់ត្រូវបាទគឺមានតែកើតសង្គ្រាមកាន់តែធំឡើងធំឡើងបាទអាចក្លាយទៅជាសង្គ្រាមលោកបាទអញ្ចឹងNATO កំពុងតែចលោលូកដៃចូលទៅយូក្រែនបាទហ្នឹងហើយគឺ NATO កំពុងតែចលោហើយកំពុងតែនិយាយថាគាត់ NATO នឹងដាក់កងទ័ពបាទសន្តិភាពនៅយូក្រែនអានឹងគឺជាចំណុចក្រហមមួយដែលរុស្ស៊ីគឺអត់អាចទទួលយកបានទេបាទអញ្ចឹងតា NATO សមាជិក NATO តារៀបចំទោះបីជាកងទ័ពសន្តិរក្សាសន្តិភាពនៅយូក្រែនក៏ដោយឲ្យតែដាក់គឺដឹងតែមានសង្គ្រាមធំជាមួយនឹងរុស្ស៊ីព្រោះអីវាជាចំណុចបន្ទាត់ក្រហមមួយដែលរុស្ស៊ីតែងតែនិយាយថាមិនឲ្យ NATO ឬមួយក៏កងរក្សាសន្តិភាពមកពី NATO អីលូកដៃចូលទេបាទទោះបីជាកងរក្សាសន្តិភាពនឹងមិនមែនឈ្មោះរបស់ NATO មែនក៏ប៉ុន្តែវាជាកងរក្សាសន្តិភាពមកពីប្រទេសដែលពាក់ព័ន្ធជាមួយ NATO បាទអញ្ចឹងសម្រាប់បច្ចុប្បន្ននេះ NATO គឺគាត់ឃើញសង្គ្រាមការលោកโจ Biden NATO ខំប្រឹងបញ្ជូនសភាវុធទៅយូក្រែនបាទបញ្ជូនអាចាស់ទិញអាថ្មីចូលបាទអញ្ចឹងទទួលបានផលប្រយោជន៍គឺ NATO ចង់បានសភាវុធថ្មីហើយប្រទេស NATO ដែលបញ្ចេញសភាវុធចាស់ចាស់ទៅឲ្យយូក្រែនហើយគឺគាត់មានគេហៅថាលេសមួយដើម្បីទទួលបានបាទការព្រមព្រៀងទិញអាវុធថ្មីពីសហរដ្ឋអាមេរិកអញ្ចឹងប្រទេសមួយមួយគេមុននឹងជួយក៏គេគិតពីផលប្រយោជន៍របស់គេដែរបាទអញ្ចឹងបងប្អូនអរគ្នាវាជាជំនួយមែនក៏ប៉ុន្តែជំនួយហ្នឹងគឺវាមានចំណុចដែលចុចមួយដែលសំខាន់គឺជួយអាចាស់ទិញអាថ្មីបាទរបស់ថ្មីមិនងាយនឹងទិញបានក៏ប៉ុន្តែបើសិនជាបានអាថ្មីវាល្អជាងអាចាស់ហ្នឹងឯង ដោយសារតែបច្ចេកវិទ្យាហ្នឹងគឺបច្ចេកវិទ្យាថ្មីហើយខ្លាំងបាទរបស់ថ្មីឡើង version ថ្មីបាទគឺខ្លាំងអញ្ចឹងគេជឿជាក់ទៅលើរបស់ថ្មីហើយសភាវុធដូចគ្នាគេបានត្រៀមបាទសម្រាប់សភាវុធនៅ NATO អីគឺត្រៀមបាទបើសិនជាមានសង្គ្រាមធំផ្ទុះឡើងឬមួយក៏ចរចាគ្នាត្រូវបាទសហរដ្ឋអាមេរិកនឹងមាននយោបាយផ្សេងទៀតដែលត្រូវធ្វើក៏ប៉ុន្តែបើសិនជាសហរដ្ឋអាមេរិកធ្វើអស់ចិត្តអស់ចង់ហើយគឺនឹងប្រឡែង NATO ឲ្យចូលហើយបាទអញ្ចឹងសង្គ្រាមនៅរុស្ស៊ីហើយនិងយូក្រែននេះបាទគឺជាសង្គ្រាមមួយដែលបើសិនជាអឺមិនឆាប់បិទបញ្ចប់ទេគឺនឹងរៀលដាលកាន់ធំឡើងធំឡើងអាចคล้ายទៅជាសង្គ្រាមលោកលើកទី3ហេតុអ្វីបានយើងនិយាយចឹងបាទរុស្ស៊ីគឺជាសហព័ន្ធរុស្ស៊ីដែលមានសមាជិកបាទច្រើនដែរហើយក៏មានចិនមានអឺឥណ្ឌាឥណ្ឌាកាលធ្វើសង្គ្រាមបាទរុស្ស៊ីនេះជួយហើយឥណ្ឌាតាំងពីពេលហ្នឹងមកគឺមិនដែលភ្លេចគុណរបស់រុស្ស៊ីទេបាទគឺជាសម្ព័ន្ធមិត្តទោះបីជាបរិបត្តិកាច់កង់ទៅលើសេដ្ឋកិច្ចក៏ដោយក៏ប៉ុន្តែឥណ្ឌាគឺនៅតែបាទបើសិនជាមានសង្គ្រាមគឺឥណ្ឌាជួយរុស្ស៊ីបាទប្រទេសធំពីរហើយបើចិត្តច្បាស់ណាស់ថានឹងជួយរុស្ស៊ី3បាទហ្នឹងហើយបរិបត្តិគឺចេះតែបាទគឺវាទីហើយកន្លែងខ្លះគឺគេបានរៀបចំនៅអឺកន្លែងបាទកំពង់ផែបាទច្រើនហ្នឹងហើយអញ្ចឹងបានថាហេតុអ្វីបានរុស្ស៊ីវាយូក្រែនវាអន់ម៉េះហើយក៏វាអត់ដាច់បាទត្រង់ចំណុចនេះបងប្អូនអរគ្នាបើសិនជារុស្ស៊ីវាមែនទែនបាទយូក្រែននឹងតាមមួយផ្លេតទេបាទអត់យូរទេតែយ៉ាងយូរណាស់បើសិនជារុស្ស៊ីបុកតាមមួយខែគឺយ៉ាងយូរណាស់មួយខែបាទបានហើយអ៊ុយក្រែនបាទក៏ប៉ុន្តែរុស្ស៊ីបើសិនជាបានអ៊ុយក្រែនមកគឺវានឹងផ្ទុះសង្គ្រាមធំក៏ប៉ុន្តែនៅត្រង់ចំណុចហ្នឹងរុស្ស៊ីគឺគាត់អត់ចង់ឲ្យផ្ទុះសង្គ្រាមធំទេគាត់ចង់តែថាឲ្យយូក្រែននៅជាអាជីពក្រិតមួយបាទដែលមិនចូលបកសម្ព័ន្ធខាងដូចជា NATO ដូចជាបកសម្ព័ន្ធផ្សេងបាទក្រៅពីរុស្ស៊ីពីព្រោះអីដោយសារតែប្រទេសមហាអំណាចមួយទាំងមូលបើសិនជាឲ្យមានប្រទេសក្បែរខាងទៅចូលបកសម្ព័ន្ធផ្សេងបាទហើយវានាំមកឲ្យហានិភ័យដល់គេហៅថាសន្តិសុខជាតិនោះគេនឹងធ្វើហើយបាទលបងផ្ទះរបស់រុស្ស៊ីគឺជាយូក្រែនបាទយូក្រែននៅជាប់រុស្ស៊ីហើយយូក្រែនប្រទេសខ្សោយជាងរុស្ស៊ីបាទប៉ុន្តែអ្វីដែលរុស្ស៊ីវាដែលមិនចង់វាឲ្យដាច់គឺវាដើម្បីបង្ហាញថាខ្ញុំមិនចង់បានយូក្រែនមកធ្វើជាប្រទេសទឹកដីរបស់ខ្លួនទេក៏ប៉ុន្តែខ្ញុំចង់បង្ហាញថាខ្ញុំចង់ឲ្យយូក្រែនហើយប្រទេសដូចជា NATO កុំឲ្យទាញយូក្រែនឲ្យចូល NATO បាទអញ្ចឹងត្រង់ចំណុចហ្នឹងអាចជាចំណុចក្រហមបាទហ្នឹងហើយអញ្ចឹងដូចជាថ្មីនេះដូចជាប្រទេសនៅក្បែររុស្ស៊ីមានចូល NATO ដែរបាទចូលបានចឹងហើយរុស្ស៊ីវាធ្វើម៉េចត្រូវតែចំណេញនៅក្នុងសង្គ្រាមរបស់យូក្រែនបាទ ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទជម្រាបលាបាទ។